បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់នៅក្នុងសង្គមបណ្ដាញ YouTube បាទថ្ងៃនេះខ្ញុំមានរិស្សីជុំកន្លង4អង្គបាទខ្នាតបន្តោងនឹងដាក់តាមខ្លួន2អង្គនិងខ្នាតដាក់អាសនៈជើងពីរនឹង2អង្គបាទហ្នឹងហើយអញ្ចឹងខ្ញុំសូមបង្ហាញតែម្ដងបាទបាទនេះជុំកន្លងបាទខ្នាតបន្តោងក៏បានខ្នាតដាក់តាមខ្លួនក៏បានដែរបាទអ្នកមេធំបន្តិចបានត្រូវបាទមេតូចដូចខ្ញុំមិនត្រូវទេបាទខ្សែកបន្តោងទាញកាប់មុខវារៀងធំបន្តិចហ្នឹងហើយអញ្ចឹងអាចដាក់តាមខ្លួនបានហើយអ្នកដែលមានមេតរៀងធំធំគីឡូ78អីហ្នឹងហ្នឹងត្រូវហើយបាទឫស្សីជុំកន្លងបាទហើយនេះល្មមហ្មងបាទហើយស្អាតណាស់បងប្អូនស្រឡាញ់ចောင်းបានអាចតំណាក់តំណងជាវតាមរយៈលេខទូរស័ព្ទ015 8770 74បាទស្អាតណាស់មួយអង្គនេះឫស្សីជុំកន្លងបាទហើយមាននេះហៅថាជុំកណ្ដាញ់បាទជុំកណ្ដាញ់សម្រាប់ដាក់តាមខ្លួនឬក៏ដាក់ជើងពេនកន្លែងលក់ដូររូស៊ីបាទជុំកណ្ដាញ់ល្អណាស់បងប្អូនយកទៅដាក់កន្លែងនឹងបក់នឹងបាយរូស៊ីទៅល្អណាស់គឺជុំឲ្យកណ្ដាញ់ទៀតបាទស្អាតណាស់មេជ្រោងច្រាងមើលភ្នែកមើលចង់យល់ហ្នឹងឯងមានជើងតម្រូវឲ្យស្រាច់បាទមាន2អង្គហ្នឹងហើយនេះតូចហ្នឹងហើយមានជើងតម្រូដាក់ជើងពកទៅនឹងស្ដោកហើយនេះរៀងធំបន្តិចបាទហើយវាមិនថាលក្ខណៈកណ្ដាញ់ទេគឺថាវានៅមេជ្រោងច្រាងអញ្ចឹងទៅក៏វាស្អាតម្យ៉ាងដែរហ្នឹងហើយមើលទៅចេះដូចខ្នងនេះអញ្ចឹងនេះមេជ្រោងនៅតែមិនចាហៀងអញ្ចឹងទៅបាទខ្ញុំកាត់ធ្វើជាជើងតម្រូហើយហ្នឹងហើយសម្រាប់ដាក់ជើងពេនដាក់ចានហ្នឹងនេះដាក់តាមខ្លួនក៏បានបន្តិចដែរបាទបើបតោកតាមឡានលោយហ្មងនេះដាក់តែកវល់ចេះមកបតោកតាមឡាននេះបាទអញ្ចឹងពួកម៉ែបងប្អូនឆ្លងចောင်းបានអាចតំណាក់ទំនងជាវតាមរយៈលេខទូរស័ព្ទ015 8770 74បាទហើយសម្រាប់អ្នកមិនទាន់បានជួយចុច Subscribe ក៏សូមជួយចុច Subscribe នឹងសញ្ញាកណ្ដឹងខ្ញុំបងផងបាទហ្នឹងហើយសូមអរគុណសម្រាប់ការគាំទ្ររបស់បងប្អូនអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេបាទសូមជម្រាបលា